មានសំណួរសួរថាហេតុអីបានជាអ្នកនៅក្នុងវត្តគាត់ថាអ្នកនៅក្នុងវត្តបាបកម្មច្រើនជាងអ្នកនៅក្រៅវត្តខ្ញុំចង់និយាយថាចេះយើងយកអីទៅវាស់បញ្ជាក់ថាអ្នកនៅក្នុងវត្តបាបច្រើនជាងអ្នកនៅក្រៅវត្តហើយដូចពាក្យគាត់ថាសមាទានសិលអត់ចង់សមាទានទេខ្លាចបាបអញ្ចឹងអត់ហ៊ានសមាទានប៉ុន្តែរឿងនេះខ្ញុំបានលើកយកមកវាហើយខ្ញុំនិយាយពីរឿងដែលគាត់ថាអ្នកនៅក្នុងវត្តបាបច្រើនជាងអ្នកនៅខាងក្រៅវត្តខ្ញុំអត់បដិសេធទេវាអាចអញ្ចឹងដែរប្រសិនបើអ្នកនៅក្នុងវត្តគាត់អត់បានសិក្សារៀនសូត្រតកតងទៅនឹងព្រះពុទ្ធវចនៈឬមួយក៏គាត់មកនៅក្នុងវត្តគាត់អត់រៀនទេដូចយើងខ្ញុំធ្លាប់លើកយកបួសមានប្រមាណយ៉ាងបើគាត់ជាអ្នកបួសក៏ដោយគាត់នៅក្នុងទីអារាមដូចថានៅក្នុងស្រុកខ្មែរយើងមានគេហៅក្មេងវត្តណាអញ្ចឹងអាហារបិណ្ឌបាតអីទាំងអស់ហ្នឹងគឺមាននៅក្នុងវត្តអញ្ចឹងសួរថាយើងត្រូវដឹងថាចង្ហាន់បិណ្ឌបាតទាំងអស់ហ្នឹងគេយកមកសម្ដៅព្រះសង្ឃត្រូវទេអញ្ចឹងយើងគួរតែរៀបចំខ្លួនបែបម៉េចដើម្បីទទួលអាហារហ្នឹងហើយនឹងរបស់គ្រប់សពបែបយ៉ាងនៅក្នុងទីអារាមនិយាយមួយម៉ាត់ទៅខ្ញុំចង់និយាយថានៅពេលដែលឈានជើងចូលទៅក្នុងទីអារាមត្រូវដឹងថាកន្លែងនោះគឺជាភ្លើងពួកអ្វីៗគ្រប់យ៉ាងគេយកមកបូជាអ្នកមានសិលមិនចឹងទេអញ្ចឹងតើយើងគួរប្រតិបត្តិឬក៏ធ្វើបែបម៉េចដើម្បីទទួលយករបស់ហ្នឹងហើយមួយទៀតបើសិនជាអ្នកបួសមិនថាដូនជីទេខ្ញុំកណ្ដាលមិនហ៊ាននិយាយតាក់ទងទៅនឹងបព្វជិតទេព្រះភិក្ខុសង្ឃទេដូនជីជាពិសេសនៅក្នុងវត្តតើធ្វើអីទៅហួងហែងភិក្ខុសង្ឃឬមួយក៏មករៀនព្រះពុទ្ធវចនៈឬមួយក៏ត្រូវការលៀបសក្ការៈឬក៏យុសួរខ្លួនឯងឲ្យបានច្បាស់អញ្ចឹងបើអត់បានដឹងឬក៏ធ្វើកិច្ចការងារទាំងអស់ហ្នឹងទេអាចបាបច្រើនជាងអ្នកនៅក្រៅវត្តពិតមែនអត់បានបន់ច្រើនទេហើយមួយទៀតរឿងសំខាន់មួយទៀតខ្ញុំអានេះខ្ញុំឃើញខ្ញុំស្ដាប់សង្វេគផ្ទាល់អ្នកមកខាងក្រៅគាត់អត់ដឹងទេដូនជីនៅក្នុងវត្តអ្នកនៅក្នុងវត្តអីហ្នឹងគាត់គិតថាអូអ្នកហ្នឹងចេះហើយអញ្ចឹងគាត់សួរលោកយាយជាពិសេសគឺភេសជ្ជៈហ្នឹងមកលោកយាយយកអីទៅធ្វើភេសជ្ជៈប្រគេនលោកចុះបើយើងឆ្លើយថាភេសជ្ជៈយកឧទាហរណ៍ទឹកដូងឧទាហរណ៍យកមកប្រគេនលោកពេលល្ងាចអីចឹងសួរត្រូវទេគាត់អត់ដឹងទេអញ្ចឹងគាត់ទៅធ្វើតាមឬមួយក៏អ្នកនៅក្នុងវត្តនោះប្រកបឲ្យពូធ្លាប់ឃើញដែរប្រកបឲ្យធ្វើនេះឲ្យធ្វើនោះដែលប្រះចាកសិលធម៌នឹងគឺបាបអញ្ចឹងបងអូននិយាយថាខ្ញុំនិយាយខ្ញុំថាខ្ញុំអត់បដិសេធទេប៉ុន្តែយើងអ្នកនៅខាងក្រៅនោះយើងក៏គួរតែដឹងព្រោះព្រះអង្គបានត្រាស់ច្បាស់ណាស់តួនាទីរបស់កុហកធ្វើអីអ្នកឧបថៈនៅក្នុងព្រះពុទ្ធសាសនាត្រូវធ្វើអីអ្នកខ្លះគាត់ចូលទៅធ្វើទានទេដោយសារគាត់ឃើញទីងទៅគាត់វាយតម្លៃអញ្ចឹងយើងជាអ្នកនៅខាងក្រៅនេះយើងត្រូវធ្វើអីសិក្សាព្រះពុទ្ធវចនៈហើយតកតងសិក្សាព្រះពុទ្ធវចនៈមិនថាទ្រឹស្ដីព្រះពុទ្ធវចនៈស្អីគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងគឺដើម្បីអភិវឌ្ឍជួយកាយសម្រួលគ្នាព្រោះព្រះពុទ្ធសាសនារីកចម្រើនទៅបានមានព្រះភិក្ខុសង្ឃភិក្ខុនីឧបាសកឧបាសិកាសាមណេរាសាមណេរីអញ្ចឹងអ្នកបួសអត់មានអាជីវកម្មអីទេត្រូវការអ្នកឧបត្ថម្ភត្រូវការអ្នកឧបត្ថម្ភហើយអ្នកឧបត្ថម្ភឧបថៈនឹងក៏ដោយនៅពេលដែលអ្នកធ្វើអ្នកត្រូវដឹងថាឧទាហរណ៍ថាស្រឡាញ់បុគ្គលហ្នឹងចូលចិត្តណាកាប់មុខហ្មងដល់ចៃដន្យបុគ្គលនោះធ្វើអ្វីមួយដែលមិនត្រឹមត្រូវ
មិនខុសព្រោះតែដឹងថាមនុស្សឲ្យខុសឲ្យថាអត់ខុសសោះអត់មានទេគឺត្រូវតែមានកំហុសអសទ្ធាភ្លាមវាយតម្លៃទាំងអស់បណ្ដោយបួសរៀនយូរហើយមិនក៏ទៅចេះមួយចេះពីរអញ្ចឹងណាហើយសិតតែអបរំគេចេះមួយចេះពីរអញ្ចឹងណាហ្នឹងកុំចឹងអីខ្ញុំសំណូមពរឲ្យសិក្សារៀនសូត្រឲ្យបានច្បាស់ជាពិសេសមិនថាឧបាសកឧបាសិកាដែលលោកនៅក្រៅវត្តលោកអត់បានរៀនសូត្រនឹងគឺឬមួយក៏ចេះដែរតែចេះតិចតួចអត់បានដល់ឬក៏ឃើញចំណុចណាមួយដែលគេធ្វើទៅថាអញ្ចេះថាអញ្ចោះបើយើងឃើញយើងមកតតាំងនិយាយមកខ្ញុំប្រកាសណានេះខ្ញុំសប្បាយចិត្តបើឧបមាថាមានបុគ្គលណាម្នាក់គាត់ហ៊ានតតាំងនិយាយជាមួយខ្ញុំនេះធ្វើអញ្ចឹងអត់ត្រូវទេធ្វើអញ្ចឹងអត់ត្រូវទេរីករាយនឹងតតាំងជាមួយហើយអត់ត្រូវនោះព្រោះហេតុអីវាចេះកុំទៅថាអត់ត្រូវហើយអត់មានអីជាសំអាងថាមកពីហេតុអីមកពីចេះមកពីចុះណាចឹងយើងជួយកែសម្រួលគ្នាយើងជួយអភិវឌ្ឍគ្នាអាហ្នឹងបានគេហៅថាកល្យាណមិត្តអាហ្នឹងបានគេហៅថាចង់និយាយជួយជ្រងគេហៅថារិះគន់ដើម្បីស្ថាបនាបើយើងអត់ដូចថាអ្នកគាត់ថាធ្វើអត់ត្រូវទេសួរថាឲ្យធ្វើម៉េចអត់ដឹងដែរអញ្ចឹងយើងរៀនទៅយើងណែនាំពោះជួនពេលខ្លះអ្នកមកនៅក្នុងវត្តក៏មិនប្រកាសថាបានសិក្សារៀនសូត្រដែរអត់បានសិក្សាព្រះពុទ្ធវចនានេះគឺជាភារកិច្ចរបស់ព្រះចៅដែលត្រូវផ្ដល់ចំណេះដឹងឲ្យបងប្អូនពុទ្ធបរិស័ទទាំងស្រីទាំងប្រុសដែលនៅក្នុងទីអារាមនោះធ្វើបែបម៉េចសិក្សាបែបម៉េចព្រោះអ្នកខ្លះចូលវត្តយូរទៅជាអសទ្ធាគាត់ឃើញទង្វើគេធ្វើចេះគេធ្វើចុះអីចឹងណាហ្នឹងអញ្ចឹងយើងត្រូវតែប្រយ័ត្នមែនតើគាត់ខ្ញុំចង់ផ្ដាំថានៅពេលដែលឈានជើងចូលវត្តគឺជាភ្លើងបាត់ហើយអញ្ចឹងត្រូវសម្រួលខ្លួនឯងបែបម៉េចក្នុងការប្រើប្រាស់របស់គ្រប់យ៉ាងនៅក្នុងទីអារាមប៉ុណ្ណឹង